រដ្ឋសន្តិសុខជាតិមីត្រីព័ត៌មានអន្តរជាតិជីវបន្ទោទទៀតនេះគឺពាក់ព័ន្ធទៅនឹងអាឡឺម៉ង់បានបញ្ជូនប្រព័ន្ធអាវុធកាពីដែនអាកាសទៅឲ្យប្រទេសអ៊ុយក្រែននៅប៉ុន្មានថ្ងៃខាងមុខទៀតនេះក្រៅពីដេទីក្រុងគៀវនិងទីក្រុងជាចារំផ្សេងទៀតរបស់អ៊ុយក្រែនបានរងនឹងការវាយប្រហារដោយមីស៊ីលពីសំណាក់ប្រទេសរុស្ស៊ីបានបាត់បង់ជីវិតមនុស្សយ៉ាងហោចណាស់14នាក់និង97នាក់ផ្សេងទៀតបានរងរបួស រដ្ឋមន្ត្រីកាពីជាតិអាឡម៉ង់លោកស្រីគ្រីស្ទីនឡាំប៊្រីចបានឯដឹងថាទីក្រុងបៃឡាំងនិងបញ្ជូនប្រព័ន្ធកាពីដានិកា Iris TSLM ជាមួយគ្រឿងដំងក្នុងចំណោម4គ្រឿងទៅឲ្យអ៊ុយក្រែនក្នុងរយៈពេលប្រមាណថ្ងៃខាងមុខនេះនេះតាមការចេញផ្សាយដល់ទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី11ខែតុលាឆ្នាំ2022 លោកស្រី Lambridge បានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះដូចនេះថាកាវិយប្រហារដោយមីស៊ីលលើទីក្រុងគៀវនិងទីក្រុងជីច្រានទីតបានបញ្ហាាញពីសារៈសំខាន់នៃការផ្គត់ផ្គង់អ៊ុយក្រែននៅប្រព័ន្ធការពារដែនអាកាសជាបន្តបន្ទាន់ការបាញ់ស្រោចមីស៊ីលនិងការវាយប្រហារដោយយន្តហោះដ្រូនពីសំណាក់រុស្ស៊ីលើជនស៊ីវិលគឺជាហេតុផលមួយដែលយើងកំពុងបដិលការគ្រប់គ្រងជាពិសេសជាមួយប្រព័ន្ធអាវុធការពារដែនអាកាសរុស្ស៊ីកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះបានបាញ់មីស៊ីលស្រោចលើទី រងជាច្រើនរបស់អ៊ុយក្រែនបានបាត់បង់ជីវិតមនុស្សយ៉ាងហោចដល់400អ្នកនិង97អ្នករងរបួសរីឯលោកពូទីនបានអះអាងថានេះជាការសងសឹកទៅនឹងការបំផ្ទុះបំផ្លាញស្ពានដ៏សំខាន់មួយនៅក្នុងតំបន់គ្រីមៀដែលលោកផ្ទាល់ចោទប្រកាន់ថាអ៊ុយក្រែនជាអ្នកនៅពីក្រោយការបំផ្លិចបំផ្លាញនេះលោកពូទីនក៏បានប្រមាណដែរថារុស្ស៊ីនឹងធ្វើការវាយប្រហារកាន់តែសាហាវជាងនេះបើការវាយប្រហារលើទឹកដីរុស្ស៊ីនៅតែបន្តកើតមាន